បាទទស្សនិកជនជាទីមេត្រីនេះជារូបភាព highlight សម្រាប់ការប្រកួតរបស់ក្រុមទាំងពីរ Super Sunday ភ្នំពេញ Crown ជាមួយនឹងក្រុមវិសាខាការប្រកួតចាប់ផ្ដើមម៉ោង6នៅកីឡដ្ឋាន OSN ផ្ដើមដំបូងក្រុមវិសាខាមានឱកាសតាំងប្រលឹបដើមតង់តែម្ដងសំណាងដើមតង់នៅក្នុងក្រៅដី Da Cruz បាទជាអ្នកសិតបញ្ចូលទីតាំងពីនាទីទី2អ្នកគ្រប់គ្រងសបាយចិត្តលោតហូបាទបង្ហាញពីអារម្មណ៍នៃការគ្រប់គ្រងនិងស្រឡាញ់ក្របទី2ក៏កើតឡើងដែរនៅក្នុងនាទីទី26ដោយ Da Cruz ដដាលបាទជាអ្នកតែតម្លាក់បញ្ចូលទីកីឡាករប្រេស៊ីលនាំសំណាងលៀបហេកដល់ទៅ2គ្រប់តាំងពីក្នុងវគ្គទី1ឈានចូលវគ្គទី2បាទការប្រកួតមានការប្រែប្រួលខ្លាំងនៅពេលដែលព្យាយាមការសិតបញ្ចូលទីរបស់កីឡាករ Paulo Victor Costa បាទសិតបញ្ចូលទីនៅក្នុងនាទីទី68បាទកីឡាកររបស់ប្រេស៊ីល 1.83 វ័យ24ឆ្នាំហើយក៏មានឱកាសទៅច្រើនទៀតផងដែរប៉ុន្តែមិនមានសំណាងរហូតមកដល់នាទីទី83ទឹកឌីណាដែលជាបរោះបដូចូលនៅក្នុងវគ្គទី2ក៏បានថែមនាំមុខ3-1នៅនាទីទី83រក្សាលទ្ធផល3-1ដល់ចប់ការប្រកួតក្រុមវិសាខាទទួលបានជ័យជំនះក្នុងការប្រកួតដ៏ធំទៅលើក្រុមម្ចាស់ផ្ទះភ្នំពេញក្រោនលទ្ធផល3-1នៅក្នុងការប្រកួតនេះបាទបាទលោកស្រីនឹងញ៉ាទីមត្រីចំណែកឯការប្រកួតរបស់ក្រុម Naga World ដែលជាអ្នកការពារម្ដងជើងឯកបាទគឺបានបញ្ចប់ដោយលទ្ធផល6-0បាទអញ្ចឹងយើងឃើញហើយសម្រាប់សប្តាហ៍ទី3បានបញ្ចប់ទៅហើយបាទលីកកម្ពុជាកម្ពុជារបស់យើងយើងមើលតារាងពិន្ទុដែលបង្ហាញពីខាងដើមនោះគឺប្រខណ្ឌរាជស្វាយរៀងបាទឈរនៅកម្ពុជាតារាងបាទឈរនៅកម្ពុជាតារាងដោយ3ប្រកួតបាទឈ្នះទាំង3បាទព្រមទទួលជននីតិមេត្រីក្រោយចប់លីកបាទគឺថ្ងៃច័ន្ទបាទអង្គារពុទ្ធបាទមានការផ្សាយ AC Champions League និងពានរង្វាន់សម្រាប់ក្រុមហាសនាបេរីជូនសែនបាទហើយក្រោយចូលឆ្នាំរួចលីកយើងត្រឡប់មកវិញថ្ងៃ2021បាទគឺសប្តាហ៍ទី4អរគុណសម្រាប់ការតាមដានទស្សនាពេលនេះខ្ញុំបាទទាំងពីរនាក់រួមជាមួយក្រុមការងារបាទទាំងអស់សូមអរគុណសូមជម្រាបលា